រកចិត្តមួយជីវិតទីបំផុតប្តីប្រពន្ធឥណ្ឌាមួយគូប្រមូលទ្រព្យជាង23លានដុល្លារបរិច្ចាគឲ្យគេខ្ទេចរួចនាំគ្នាទៅបួសស្វែងរកព្រះធម៌វិញសារព័ត៌មានឥណ្ឌាបានរាយការណ៍ពីការសម្រេចចិត្តទៅបួសដើរក្នុងផ្លូវធម៌របស់ប្តីប្រពន្ធមហាសេដ្ឋីមួយគូដែលសុខចិត្តដាក់ទានទ្រព្យសម្បត្តិដែលមានទាំងប៉ុន្មានក្នុងជីវិតឲ្យទៅអ្នកដទៃទាំងអស់តាមព័ត៌មានបានឲ្យដឹងថាលោកបាវេសបៃបាន់ដារីជាមហាសេដ្ឋីជនជាតិឥណ្ឌាដែលរកស៊ីក្នុងការម៉ៅការសាងសង់ហើយថ្មីៗនេះលោកជាមួយនឹងប្រពន្ធក៏ដូចជាញាតិមិត្តចំនួន35នាក់ទៀតបានសម្រេចចិត្តនាំគ្នាចូលបួសក្នុងសាសនាសែនទៅហើយក្នុងនោះលោកបានចែកទានទ្រព្យសម្បត្តិដែលមានចំនួន2,000,000 រៀលស្មើប្រមាណជាង23លានដុល្លារឲ្យទៅអ្នកដទៃទាំងអស់ដែលចាំយកដែលមានទាំងការជិះឡានបាច់លុយទៀតពលគឺលោកឲ្យទាំងអស់មិនទុកអ្វីសោះនៅនឹងខ្លួនសូម្បីតែទូរស័ព្ទមួយគ្រឿងយ៉ាងណាមិញមានមហាជនច្រើនណាស់នាំគ្នាឆ្ងល់ថាហេតុអ្វីប្តីប្រពន្ធមួយគូនេះសុខចិត្តចោលមាសចោលប្រាក់ទៅរកធัวអាបែបនេះឯមូលហេតុនោះគឺកាលពីឆ្នាំ2022កន្លងទៅកូនប្រុសកូនស្រីរបស់ពួកគេបានបួសក្នុងសាសនាសែនហើយក្រោយមកទៅឪពុកម្តាយទាំងគូមានចិត្តសទ្ធាជ្រះថ្លាហើយក៏នាំគ្នាចោលទ្រព្យសម្បត្តិនិងទៅបោះជាមួយកូនតែម្ដង